អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីអញនោះផ្ទុះការភ្ញាក់ផ្អើលជាខ្លាំងក្រោយតារាTikTok សុកលីនបង្ហោះរូបភាពជាប់មុខជាប់មាត់ដោយត្រូវគេវាអញ្ចឹងដល់សួរនាំទៅទៅដឹងថាចាហេតុអីបានជាគាត់ជាប់មុខជាប់មាត់បែបនេះឥឡូវយើងតាមដានរឿងនេះលម្អិតទាំងអស់គ្នា ជឿជាក់ថាប្រិមិត្តពិតជាស្គាល់តារាស្រីមានសម្រស់ស្រស់សុភាដែលជាអ្នកលេងTikTok ល្បីឈ្មោះម្នាក់គឺកញ្ញាសុកលីនបានធ្វើអំហែជន់ជាពិសេសអ្នកគាំទ្រនាងភ្ញាក់ផ្អើលដោយសារតែរូបថតមួយសន្លឹករបស់នាងមានសភាពត្រុតត្រោមដោយអំពើហិង្សាត្រូវបានចែកចាយតាមបណ្ដាញសង្គម Facebook កញ្ញាសុកលីនបានប្រាប់ឲ្យដឹងនៅថ្ងៃរសៀលទី31ខែមីនាថា រូបថតដែលគេឃើញនៅលើបណ្ដាញសង្គមនោះគឺជារូបថតដែលនាងតែងឡើងដើម្បីថតTikTok ជាយូរណាស់មកហើយហើយក៏ទៅបានយកមកផុសនៅថ្ងៃម្សិលមិញនេះនាងនឹកឃើញយករូបនេះមកផុសដោយនាងប្រាប់ហេតុផលថាមកពីនាងពិបាកចិត្តពេញចេះតែផុសលេងទៅហើយនឹងចូលទៅបកស្រាយរឿងនៅតាមFacebook ដែរដល់ពេលសួរថាតើសុកលីនពិបាកចិត្តរឿងអីរឿងគូជីវិតឬ បានជាបង្ហោះរូបធ្វើឲ្យប្រិមិត្តខ្លះមានការភ័ន្តច្រឡំដូចនេះសុកលីននិយាយមិនដើរសើចមិនដើរថាចេះតែពិបាកចិត្តហើយតែមិនមែនរឿងស្នេហាទេមានស្នេហាអីខ្ញុំបើមានមិនស្ទៀវរូប TikTok ខ្ញុំមុនតើបងសុកលីនត្រូវបានគេស្គាល់ច្រើនតាមរយៈការលេងបណ្ដាញសង្គម TikTok ប្រកបដោយភាពក្រមិចក្រមើមរបស់នាងបច្ចុប្បន្ននាងក៏មានភាពលេចធ្លោក្នុងវិស័យសិល្បៈដែរ ដោយនាងបានច្រៀងតាមកម្មវិធីផ្សេងៗដើរម៉ូតនិងផ្សព្វផ្សាយលក់ផលិតផលចាស្មានថាមានរឿងអីបានជាសុកលីនបង្ហោះរូបជាប់មុខជាប់មាត់បែបនេះដល់ពេលដែលសួរទៅការពិនគឺជារូបគាត់តែងពេលដែលថត TikTok ប៉ុណ្ណោះហើយរូបភាពនេះក៏យូរណាស់មកហើយដែរពេលដែលពិបាកចិត្តទើបនាងផុសរូបនេះ គឺបានធ្វើឲ្យមហាជនជាច្រើនមានការភ័ន្តច្រឡំមែនទែនចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា